បាទសួស្តីបងប្អូនអរគ្នាបាទស្វាគមន៍ថ្មីមកកាន់ channel ខ្ញុំបាទពាក់ព័ន្ធនឹងការរៀន Photoshop បាទអញ្ចឹងការពីវីដេអូមុនយើងបានសិក្សាពាក់ព័ន្ធនឹង file ហើយនឹងជាមួយ edit បាទជាមួយនឹង edit នេះបងប្អូនដឹងបានមួយចំនួនប៉ុន្តែខ្ញុំ recommend បានខ្លះៗដែរជាមួយចំណុចពិសេសហើយជាមួយនឹង shortcut key នេះកុំដាក់អីណាព្រោះពេលខ្លះយើងទៅលើ computer ផ្សេងវាបញ្ហាយើងអត់ចេះប្រើអូខេតើឥឡូវយើងចូលមកដល់ image បាទនេះជាការ review លើ menu របស់ Photoshop ដែលខ្ញុំផ្ដោតសំខាន់ទៅលើ Adobe Photoshop CS5 ហើយចំពោះការអនុវត្តកាត់តអីគឺខ្ញុំផ្ដោតទៅលើ Adobe Photoshop CC 2020បាទហើយវាទៅការប្រើប្រាស់វាស្តៀងគ្នាទេប៉ុន្តែខ្ញុំចង់ឲ្យបងប្អូននេះមានមូលដ្ឋានគ្រឹះនៅលើ Photoshop CS5 នេះតែម្ដងបាទនៅពេលដែលយើងចូលទៅកាន់ Adobe Photoshop CC ឬក៏ PS 2020វាមានភាពងាយស្រួលទោះបីវាខុសតិចតួចទេវាមិនខុសច្រើនទេប៉ុន្តែបើសិនជាបងប្អូនប្រើស៊េរីថ្មីមកដល់ស៊េរីចាស់ឧទាហរណ៍មិត្តភ័ក្តិបងប្អូននេះមានកុំព្យូទ័រស៊េរីទាបក៏ប្រើស៊េរីចាស់អញ្ចឹងធ្វើឲ្យបងប្អូនពិបាកធ្វើវិញបាទអូខេតើឥឡូវខ្ញុំចាប់ផ្ដើមបង្ហាញបងប្អូនគ្នាពាក់ព័ន្ធនឹងការធ្វើបាទឥឡូវខ្ញុំយករូបភាពមួយបាទយករូបភាពមួយសិនបាទឥឡូវយើងរូបភាពបាទក្ររូបតែម្ដងឥឡូវនេះបាទអូខេបាទអូខេតោះឥឡូវយករូបភាពមួយមកបងប្អូនអរគ្នាបាទនេះបាទខ្ញុំមានរូបភាពមួយបែបនេះអញ្ចឹងនៅក្នុង image នេះគឺជាការបង្ហាញទីមួយគឺការបង្ហាញពណ៌បាទ mode នេះគឺជាការបង្ហាញពាក់ព័ន្ធនឹងពណ៌ color ដែលបងប្អូនដឹងហើយពាក់ព័ន្ធនឹង grayscale បើសិនជាបងប្អូនចង់ធ្វើវីដេអូរូបភាពហ្នឹងទៅជាពណ៌ប្រហែលថាពណ៌ប្រផេះបាទយើងដាក់ grayscale មកវានឹងទៅជាពណ៌សខ្មៅបាទតោះនេះបងប្អូនអរគ្នាបាទបន្តទៀតហ្នឹងគឺពាក់ព័ន្ធនឹងចាំតិចបងប្អូនណាចាំតិចបាទឥឡូវយើងបន្តទៀតជាមួយនឹងកន្លែងនេះដែលបងប្អូនឃើញហើយពាក់ព័ន្ធនឹងការបដូរពណ៌បាទអញ្ចឹងកន្លែងនេះគឺជាការបដូរពណ៌ពី RGB ទៅជា grayscale ឬក៏គេហៅថា index color ប៉ុន្តែជាទូទៅគឺយើងមិនសូវប្រើប្រហែលទេបងប្អូនគ្នាទោះបីជាពណ៌នោះក៏យើងធ្លាប់ប្រើក៏ដោយប៉ុន្តែយើងជាទូទៅយើងប្រើតែ grayscale ឬក៏ RGB ឬក៏ CS5 ពាក់ព័ន្ធនឹង bit នេះគឺយើងពិបាកដែរបើមិនតែយើងធ្វើការអត់ត្រូវជាមួយវាណាប៉ុន្តែខ្ញុំអាច recommend ចំពោះពណ៌សខ្មៅឬក៏ប្រភេទ RGB color នេះគឺផ្ដោតទៅលើប្រភេទជារូបថតបាទរាល់រូបភាពទាំងអស់រាល់ color ទាំងអស់ជារូបថតគឺយើងប្រភេទជា RGB color ឲ្យតែប្រភេទផ្ដិតបាទពាក្យថាផ្ដិតរូបគឺប្រភេទ color ហ្នឹង RGB ហើយបើសិនជា color ដែលយើងនិយាយថាបោះពុំចូលរោងពុំហ្នឹងគឺសុទ្ធតែប្រភេទជា CMYK color បាទអញ្ចឹងបើសិនជាយើងចង់យករូបភាពហ្នឹងទៅបោះពុំផ្សាយអញ្ចឹងយើងចុចយកវាទៅជា CMYK បាទអូខេ done show តម្រង CMYK តម្រងហ្នឹងគឺរៀងពណ៌ធ្លាក់បន្តិចបាទធ្លាក់ពណ៌ប៉ុន្តែវាល្អនៅក្នុងប្រភេទការបោះពុំប៉ុន្តែវាមិនល្អទៅលើការផ្ដិតរូបថតទេបាទផ្ដិតរូបថតយើងត្រូវតែបដូរទៅជា color RGB color ការកែពណ៌យើងកូតពណ៌កែនៅលើ RGB color ប៉ុន្តែនៅពេលដែលបងប្អូនបដូរថយអញ្ចឹងអត់បានទេណាបាទអត់បានទេអញ្ចឹងបើសិនជាអត់បានទេយើងundo ដោយ Ctrl Z ហើយជាមួយនឹង Ctrl Z បាទវាអត់មកឃើញធ្លាក់ចូលវិញទេបាទអញ្ចឹង color mode នេះគឺទៅជា RGB color បាទតោះនេះបងប្អូនអរគ្នាបាទអញ្ចឹងត្រូវចាំទាំងអស់គ្នាពាក់ព័ន្ធនឹង color គឺប្រភេទ RGB សម្រាប់បោះពុំនៅលើរូបថតហើយគេហៅថាផ្ដិតរូបហ្នឹងហើយប្រភេទ CMYK គឺជា color សម្រាប់បោះពុំបាទហើយកន្លែងនេះគឺយើងអត់បដូរទេយើងយកតែ8 bit ក្នុង channel ទេហើយ grayscale អញ្ចឹងយើងផ្ដោតទៅលើ grayscale RGB color និង CMYK បាទមាន3ហ្នឹងដែលយើងប្រើជាទូទៅបាទហើយ lab color lab អីហ្នឹងយើងអត់ធ្វើប្រើទេអញ្ចឹងខ្ញុំអត់បានបង្ហាញទេហើយជាមួយនឹង adjustment កន្លែងនេះគឺជាកន្លែងដែលយើងអាចប្រើប្រាស់ទៅលើការកែពណ៌កែរូបភាពបាទហើយនឹងការបដូរទម្រង់នៃពណ៌ color រូប
បាទដូចជាពាក់ព័ន្ធនឹង brightness and contrast បងប្អូនឃើញពាក់ព័ន្ធនឹង brightness នេះភ្លឺអត់បាទនេះភ្លឺចាញ់ហ្មងណាងឹតហើយបើសិនជាធ្វើ contrast បន្តិចបាទបងឃើញទេពណ៌វាបដូរណាបាទអញ្ចឹងពាក់ព័ន្ធនឹង brightness and contrast ហ្នឹងគឺវាដើរទន្ទឹមគ្នាក្នុងការធ្វើបាទ contrast ហ្នឹងគឺវាធ្វើឲ្យកន្លែងដែលបងប្អូនឃើញចាំមើលនេះបងប្អូនឃើញទេcontrast ហ្នឹងកន្លែងភ្លឺហ្នឹងណាបាទអូខេតោះអញ្ចឹងកន្លែងមួយទៀតដែលគេហៅថា level បាទ level នេះក៏ជាការកែពណ៌នៃពណ៌ blue ដែរបងប្អូនបាទយើងអាចចាប់ពីជ្រុងនេះដើម្បីធ្វើការកែពណ៌ color បងប្អូនឃើញទេបាទកុំឲ្យទាញខ្លាំងពេកវាអត់ស្អាតទេនេះបាទយើងពណ៌នេះបងប្អូនឃើញទេហើយពាក់ព័ន្ធកាឡាសេរីពណ៌ហ្នឹងបើសិនជាយើងចេះមែនតើគឺយើងប្រើដោយចុចអភិរយប៉ុន្តែបើយើងអត់ទេយើងប្រើដោយភ្នែកមើលបាទប្រើភ្នែកយើងមើលអេក្រង់កុំព្យូទ័រយើងណាប៉ុន្តែកុំព្យូទ័រយើងត្រូវសេរីពណ៌តែម៉េចកុំឲ្យភ្លឺផ្លាតខ្លាំងពេកបាទពេលខ្លះសេរីពលឺជាមួយនឹងអេក្រង់កុំព្យូទ័រយើងវាអត់ស៊ីគ្នាទេប៉ុន្តែបើសិនជា standard របស់វាគឺយើងត្រូវការចាក់ឆក់ពណ៌បាទតើពលឺនេះឆក់ទៅប្រមាណចំណាំងផ្លាតចំណាំងស្មៅប្រមាណទៅយើងត្រឹមត្រូវណាតែជាទូទៅគឺយើងអាចធ្វើបានបើសិនជារូបភាពយើងគ្រាន់តែងឹតអញ្ចឹងទាញឆ្វោកយ៉ាងមកគឺអូខេហ៎បាទតែប៉ុណ្ណឹងមកគឺអូខេនេះបាទល្មមមកឃើញបងឃើញបាត់ស្មៅហ៎នេះតែមិនមានស្មៅយើងដាក់ទៅវាបាត់ស្មៅចេះអញ្ចឹងថាល្មមបានហើយបាទហើយយើងអូខេមកគឺពលឺនឹងស្អាតហើយហើយយើងអានឌូយើងមើលរូបភាពដើមនិងរូបភាពកែហើយខុសគ្នាបងប្អូនឃើញអត់បាទខុសគ្នាណាអញ្ចឹងករណីខ្លះគឺរូបភាពយើងមានពណ៌ស្អាតពណ៌ងឹតយើងអាចធ្វើចឹងបានបាទអូខេបន្តទៀតហើយជាមួយនឹងcurse នេះគឺជាកន្លែងល្អមែនទែនក្នុងការកែប្រែពណ៌បងប្អូនបាទជាទូទៅពណ៌នៅក្នុងការ design រូបភាពគឺយើងប្រើដោយ curse បាទនេះបងប្អូនឃើញទេគឺជាកាប់ចាប់ហើយបើសិនយើងទាញមែនទែនទៅគឺយើងត្រូវសេរីពណ៌នេះយើងចង់ថែមពណ៌បៃតងអញ្ចឹងយើងចាប់ពណ៌បៃតងវាឡើងពណ៌បៃតងឃើញទេបងប្អូនបាទព្រោះវាប្រភេទជា color RGB អញ្ចឹងវាមាន3ពណ៌មានបៃតងអញ្ចឹងទៅបាទយើងចង់ដកពណ៌បាទហើយទូទៅគឺខ្ញុំប្រើតែអញ្ចេះទេខ្ញុំទាញសរុបតែម្ដងបាទព្រោះទូទៅ RGB color ខ្ញុំក៏មិនបកកែសេរីដែរគឺខ្ញុំសេរីទៅទាំងអស់ហ្មងទៅបាទដោយសារខ្ញុំធ្លាប់រៀនផ្នែករោងពុម្ពគឺខ្ញុំប្រភេទជា CS5 បាទ CS5 ខ្ញុំសេរីស្អាតជាងតែ RGB color គឺខ្ញុំទាញតែបន្តិចទេបាទបើសិនជាអត់ពេញចិត្តទេយើងដកថងមកបាទចុច1ចាប់ curve វាបន្តិចបាទប៉ានេះបើទៅយើងសេរីតោល្មមបានមកស្អាតតិចបានកុំសេរីខ្លាំងពេកធ្វើឲ្យយើងនឹងខូចរូបរាងវិញអញ្ចឹងដោយសារវាឡើងពណ៌លឿងអញ្ចឹងយើងអាចចូលមកកាន់កន្លែងនេះមានដកពណ៌លឿងណាតាមពិតនៅក្នុងកន្លែងនេះបាទដកពណ៌លឿងវាត្រូវមានពណ៌អីខ្លះបងប្អូននេះលើសអីគេលើសលឿង RGB បើសិនជា RGB វាលើសអីគេបងប្អូននេះបាទ G ឥឡូវវាយអក្សរ G មក green ដក green តិចមកអូខេអត់បានទេណោះបាទអត់ដក green ទេឡើយខ្ញុំដក red បាទដក red ទៅវា ស្លាំងទៅឥឡូវចុះបើខ្ញុំធ្វើការដកនៅពណ៌ខៀវបាទនេះបាទអូខេតោះបាទនេះជាការកែពណ៌អូយត្រូវធានសេរីអញ្ចឹងណាបាទនេះបើសិនជា RGB យើងសេរីមកគឺ RGB color បាទអូខេយើងអាចចាប់ទាញចេះក៏បានបាទឃើញខុសគ្នាអត់មុនកែនិងក្រោយកែហើយខុសគ្នាណាបាទ undo ថយវិញហើយបន្តទៀតពាក់ព័ន្ធនឹងនេះ exposure នេះក៏ខ្ញុំមិនសូវចេះដែរមើលបាទអូខេ gamma ហ្នឹងគឺវាផ្ដោតទៅលើ color gamma ហ្នឹងអូខេតោះបន្តទៀតជាមួយនឹងVis brand បាទ Vis brand នេះគឺយើងមើលទៅបងប្អូនកែនេះឡើងគេបងឃើញឡើងពណ៌អត់បាទឃើញឡើងពណ៌ស្អាតទេស្
ស្អាតជាងមុនណាបើសិនយើងយក0នេះចាំបងប្អូនខ្ញុំឡើងពណ៌វាគេដិតស្អាតទេនេះគេឡើងពណ៌លឿងស្អាតទេទៅពណ៌មាសស្អាតទេណាបាទនេះអត់អូណែកន្លែងណាដែលពណ៌លឿងនោះវាចាប់យកទាំងលឿងទាំងអស់ហ្មងនេះអូនេះបាទបើយើងមើលភាគវាចាប់តែពណ៌លឿងទេអូខេនេះឡើងទៅលឿងសុតហ្មងណាក្រហមឡើងក្រហមដិតបាទអូខេបាទអញ្ចឹងករណីខ្លះយើងចង់កែពណ៌អញ្ចឹងយើងធ្វើអញ្ចឹងមកគឺអូខេបាទបន្តទៀតទៅលើhug បាទនេះជា hug ដែលយើងកែពណ៌បាទការកែពណ៌បងប្អូនត្រូវតែរៀនធ្វើអញ្ចឹងបាទមិនមែនយកមកសេរីថាលោកគ្រូធ្វើមិនបានស្អាតទេណាបាទយើងត្រូវចេះប្រើវាចេះបងប្អូនត្រូវតេស្តវាពេលខ្លះយើងចង់បានពណ៌មាសហើយយើងប្រើហឹកនេះល្អនេះបាទពណ៌មាសហ្នឹងលឿងមកលឿងដិតខ្លាំងហ្មងណាភ្លឺចាំងហ្មងនេះបងប្អូនឃើញហ៎បាទហើយយើងដកពណ៌ខ្មៅដកអីចឹងទៅណាថែមពណ៌លឿងមាសឡើងថែមមកនេះបាទ master ហើយយើងប្រភេទពណ៌លឿងយើងថែមពណ៌លឿងថែមអីចឹងមកបាទហើយមួយវិញទៀតពាក់ព័ន្ធនឹង adjustment ទៅលើ color balance បាទយើងអាចមើលទាញបាទ color balance បាទអូខេហើយមួយទៀតពាក់ព័ន្ធនឹងblack and white black and white និង black and white ណោះប៉ុន្តែមាន black ខ្លះយើង shadow មានអីចាំងផ្លាតអញ្ចឹងណាបាទអូខេបាទ black and white បាទអូខេបន្តទៀតហើយជាមួយនឹង adjustment បន្តទៀតគឺ photo filter អានេះគឺយើងពណ៌យើងចង់បាក់ពណ៌អីគេបងប្អូនចង់ background ពណ៌ក្រហមអញ្ចឹងវាឆាច់មកគឺក្រហមគ្របលើអាហ្នឹងណាបើសិនចង់បានពណ៌ខៀវគឺវាលុតខៀវបាទនេះចង់បានពណ៌លឿងវាលុតគេហៅថាយកលឿងទៅគ្របពីលើបាទចង់ពណ៌បៃតងគឺយកបៃតង blue បាទវាគ្របអញ្ចឹងហ្មងណាអូខេបាទហើយមួយទៀតពាក់ព័ន្ធនឹង color channel បាទនេះបាទយើងត្រូវសេរីមើលបងប្អូនអរគ្នាត្រូវសេរីមើលថាតើវាប្រើទៅយ៉ាងម៉េចដើម្បីថ្ងៃក្រោយយើងដឹងថារូបភាពយើងចង់កាយវាម៉េចគឺយើងត្រូវស្គាល់នៃ color មួយ invert បាទដូចជាអីនេះបងប្អូនដែលឃើញរូបភាពគេថតលក្ខណៈនេះ fill ហូប fill បាទហូប fill ហ្នឹងគេធ្វើចឹងនេះឃើញទេតែបើយើងអត់ដែរមើលកន្លែងហ្នឹងផងយើងដឹងថាធ្វើមិនផងអត់ដឹងទេអញ្ចឹងយើងត្រូវតេស្តវាអញ្ចឹងបាទអូខេបាទហើយមួយទៀតពាក់ព័ន្ធនឹង adjustment បន្តទៀតគឺ pattern នេះដូចរូបហ្នឹងដូច color ដូចអីគេដូចគំនូបាទអូខេណាអូខេហើយមួយទៀតពាក់ព័ន្ធនឹង1000 3000អីណាវានេះបាទបាទអូខេហើយទៅលើប្រភេទនៃgradient ម្ដងបាទដេញ gradient បណ្ដេញ gradient ណាអូនេះស្អាតឃើញទេលយបាទបណ្ដេញ gradient បាទឃើញអត់បាទបើយកយើងអូខេមកបើអត់យកទេយើងថយមកវិញហើយជាមួយនឹង color shadow បាទ selective color បាទ selective color នេះគឺជាការដំឡើងមកពណ៌បាទអូខេដំឡើងពណ៌ចាំតិចសិនបាទអូខេ
ខ្ញុំសូម slash ប៉ុណ្ណឹងសិនបងប្អូននេះបាទយើងនឹងតនៅមេរៀនក្រោយទៀតពាក់ព័ន្ធនឹង image ហើយជា color បាទអូខេអរគុណច្រើនណាស់បងប្អូននេះសូមបញ្ចប់ត្រឹមហ្នឹងសិនចំពោះវីដេអូនេះបាយបាយជួបគ្នាវីដេអូក្រោយទៀតបាទដោយសារ level បន្តិច